កើតអត់អឺនេះបងផ្លែគេនេះ ដួល អេមានម្ដងបង នេះដើមដួល តែញ៉ាំស្គាល់ដែរតែតែញ៉ាំកើតដល់អត់ ដើមដួលមានបន្លាអានេះអូដើមមានតែមួយដែរ មកភ្លក់មើលសាក់មើលមើល ហ៎ ភ្លក់មើលហ៎បង ដើម ភ្លក់មើលញ៉ាំកើតអត់ បើថានេះបាន អីអីផ្លែនេះ ធូ អូផ្លែច្រើនទេនោះដាក់មកវាច់មួយ មានអីឆ្ងាញ់ដែរ ហ្នឹង ផ្អែមផ្អែមផ្អែម ផ្អែមផ្អែម តែយើងអាចហូបជំនួសបាយបានអត់មើលទៅបើថាអាចយើង ដួលបាទនេះគឺដើមដើមដួល គោះជាតិដូចផ្លែដួលមែនតា ហេដួលដែរសន្តានដើមដួល ដួលដួលមែនតា អានេះដួលព្រៃបាទយើងធ្លាប់តែដួលនៅក្នុងព្រៃហើយអាដួលព្រៃហើយតែអានេះដួលព្រៃតលេ ឯបងយើងជីបើយើងជី ដួលព្រៃតលេហ៎ បើយើងជីតែត្រង់មិនតលេចឹង តលេហ្នឹង កម្មហ្នឹងចឹង ពូផ្លែនេះបងប្អូនឃើញទេផ្លែច្រើនហ្នឹង